ដល់នោះចាំមកតែទេកដោតមួយណាបងតមួយតែបងទាកូនអីសស្គូសតែតែតែញាវមកតែបងទាបងទាតែតែចាប់ស្មើបាច់ហៅវាចូលទីអាណាខ្ចៅហ៎តែចៅចៅក៏ស៊ីស្អីក៏ស៊ីដែរតាមកបងទាហ៎ចូលទីក៏ស៊ីអីក៏ស៊ីសំខាន់អត់លុយអត់ក៏ដែរបានតែដាក់ឲ្យតិចពួកម៉ាក់ខ្ញុំមកលុយខ្វះអីតាមកសិនមកមើលមកខ្ញុំនឹងក្រណណាមិនក្រណណាខោមួកនឹងឡើងកាចាយនឹងអេដាក់ម៉ាំងបងទាដាក់មកដាក់មកដាក់ចានមកចានហ្នឹងម៉ាំងគ្រាប់ពីរគ្រាប់យកខ្ចៅដែរអេពូដាក់មកដាក់មកដាក់តាមផ្លែស្រាយមកមកផ្លែមកអេអញអីទៀតចាំចាប់ដៃណាណិតបងទៅដាក់បងទាមករងចាំហ៊ីវហើយបើស្រោចអញបងទៅគេលេងកំ្លែងណាអូបងថៃណាគាត់ខ្យល់កោអីបកកាច់នេះអូអាជ្រាចុះខ្ញុំបកឯងខំភ័យខ្ញុំបកកាច់រត់តឹងជ្រុះកបោបលុយពូឈួតឯងអស់ព្រលឹងអលិញទុកនឹងវិញទុកនឹងចាចាចង់ណាលុកយកគេមានភ្លើងហ៎អត់មានផងគេមានភ្លើងអត់ផងព្រោះឯងរត់អីយកកំដៅបីជើងនេះអូយឈួតទេពូហត់ស្រាបាទហប់ស្រែហប់ស្រែស្រែមានតាបាទអត់មកនឹងមានបងទីហ៎ខ្ញុំអត់មានហងមានខ្ចៅបងតាមបងទីថៃបងថៃហប់ខ្ចៅឯងប៉ះដៃអូនាងអ្នកមានបងទីហ្នឹងមានតាស្រាឆ្ងាញ់ថាចាត្រាំមកគេចាស្រាត្រាំមកឆ្ងាញ់មែននេះអំបែងក្បឿងបាញ់ក្បឿងយកដឹកកំឡាត់ដើម្បីកងាត់ងេមេនោះថៃថៃបងថៃថៃអីគេថៃថៃអ្ហាអូនថៃថៃអីគេបាក់ចិត្តរឿងស្អីគេបាក់ចិត្តរឿងនៅនឹងហើយហើយហើយអាចទុកធំណាស់ទុកអីគេចាំអីពូបាក់ទុករឿងអីទុកទេមកថៃអឺចប់បាត់ហើយថៃរឿងអីគេទុកធំអីគេគាត់រឿងអីគេយាយអាចតង់ទ្រូងឲ្យនិយាយមកមកអង្គុយមកនេះគាត់ស្វងនេះអត់ទេទុកធំណាស់រឿងអីទុកស្អីគេទុកស្អីគេបាត់ស្នេហ៍អូយអាប៉ុណ្្នឹងហ่าហេតុពីណាលួយស្នេហ៍ពួកឯងអញមិញពីណាលួយស្នេហ៍ពួកឯងចេះរកស្នេហ៍អីមកចាស់ដាក់បោះជាងមុខជាងមុខជាងក្បាលអញ្ចឹងគេស្រឡាញ់ណាស្រាមកចេះស្រាមកយកមកកែវយកទាំងអស់មកយកទាំងអស់មកផ្លៅទាំងអស់មកទៅដាក់ទៅទាំងអស់មកនាងលក់ស្អីខ្ញុំដាក់បងទីឯងខ្ញុំលក់ខ្ចៅមកចាក់ចាអញមើលខ្ចៅអញចាក់បើចាក់អោនទេអោនអោនទេអោនខ្លាំងអោនទេអឺអោនអូយលក់តកែនាងខ្ញុំចាក់មកគប់ហើយលក់តកែហៅបងទីអីហើយអូអូមានណាស់អូមានណាស់មានណាស់អូយដាក់មានណាស់អីអ្នកមានជំងឺជំងឺគេម៉ៅយកអូដៃមកពួនហិតតែគាត់ជឿជាតិមែនម៉ៅទាំងអស់ម៉ៅ
ម៉ៅទាំងអស់មានហើយមានចាំស៊ីយើងបាច់បានចេញលុយឲ្យចាំស៊ីណាប្រាំកន្លែងនឹងខ្ញុំចូលធ្វើអូតែលតសមួយអូលោកណាអានឹងអូប្រហែលជាឆ្នាំ2100ខ្ញុំបើកសន្តាគារនៅលើអវកាសអូខេឈួតទេគេអូអើយអូយ៉ាណែអូខ្ញុំទៅពូហប់តងអូខ្ញុំជួបរវល់ពូហប់តងអូខេពងមានហើយពូហប់តងពូអត់ខំតែអូអាផ្លិចជ្រោចាអូឲ្យគេមកការ៉េពងពលមន្តឡាអូខេបំបំពូអឺឈរីញ៉ាអឺជួយអូអញផ្លិចជ្រោចាជ្រោចមកសិនកាច់ជើងក្រោកជើងអកាច់បារចកដបទុកតម្រៃសាស្វាស៊ីចេញប្របេមាត់ម៉ៃក្បេងខ້ອຍដូចសាញ់រូលអូកាច់ជើងញ៉ាំតើបងហ៎ចាក់តែម៉ាត់ចាក់លើនេះហើយនេះអូអឺគោះអត់តង់គោះអត់គោះអូខេរ៉ាក់រ៉ាអូចង់ចាក់ឯងខ្ញុំចាក់ឲ្យជួយគោះមួយវាហ៊ានវាអាចទៅសើខ្ញុំសេវាលឿនណាវាហ៊ានទៀតហ៎បងទាកូនទំនើបមិញនេះនេះអត់ដឹងអាអត់ដឹងអាគូវ៉ៃអូផ្អែកគេឡានមក500មកមកកន្លែងខ្ញុំទៀតអត់តាន់ចប់ឡានទំនើបទំនើបនឹងកាលបានស៊ីអាហ្នឹងហប់ផងអេវ៉ៃហប់ឲ្យគេហ្នឹងអាសាំមួយហប់ឲ្យគេនេះអូខេពូកាត់លុយផ្សាយកាត់លុយផ្សាយកាត់លុយផ្សាយកាត់លុយឡើងហ្នឹងហើយដាក់ពងទៀតទេដាក់ដាក់ឲ្យខ្ញុំជួយហូបហែងអូតែចាំជួបគ្នាលុយ1លានដុល្លារចំខ្ញុំផ្ញើតាមអ៊ីនធឺណិតកាត់ជន់មាញ់ខ្ទេចអស់ហើយអស់ហានស៊ីហើយពូហូបហែងអឺដាក់ផ្ញើតាមអ៊ីនធឺណិតអូខ្ញុំជួបមិត្តភក្តិហៅពូហូបហែងអូចាំមកផ្លេតគេហៅកម្មវិធីបកកូនគេអត់ជួយអាជួយអូខេបានខ្ញុំជួបផឹកអរិយតើវិជាទៅដូរប៉ែវលលលវិញចាអូយស្រាសអបាក់លេងទឹកក្លុកឆ្ងាយណាលលលលកាលមិញអញឆ្ងាញ់ផឹកអស់4កែវអត់ស្បងអូយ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 ណែធ្វើអីហ្នឹងហើយណែតែអីតែមានអីចោកខ្ញុំហ្នឹងខ្ញុំធ្វើចែកលេងរកភ្នែកណាមកចូលអូអូអូតែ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 ហេណោះឈឺណាអើយស្ទូតអោមិនចេះធ្វើដែរនាងមានលោកបងទៀតដែរអត់ហងអើយអើយអើយណែអញខ្លែងព្រោកទីអញឈើស៊ីជាហឺអេគេឈឺអើយហងអើយទៅចឹងអញអញចាអើយអើយអេមកដងខ្លែងមកទៀតឡើយអេឆ្លើយអាក្រែងឆ្លើយអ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 ូនេះមកដងរែដូចបងអញណាយ៉ាយអើអញបាទតាមមកណាអេអញមកវាយសបងឯអត់ដល់លុយហ៎លុយយកពីពួកមកខ្ញុំហើយចាំផឹកផ្លែតែ10កែវចាំសបងមកហេមិនបាទហេសបងឯងជិះទៅហ្នឹង
អញឆ្លងមកពីផ្ទះមកឡងអាយកុំទៅអាយកុំទៅអញចាំបើហេហេអញមកជួងទៅផ្ទះហេបាទខ្លាចខ្ចៅខ្លាចស្រាអញឡងអាយកុំណាចាំអញបើជួងទៅហេអញមើលអញបើតោងកើតអញអៀវអញនឹងស្វងភ្លឺអាយកុំភ្លឺមកដល់លេងត្រង់អាយពួកហេលើត្រង់ឈីមតោត្រង់អូអានេះយកអន់ណាចិត្តគួរថ្នាក់ចឹងបាត់ចឹងបាញ់សួយតាំងពីផ្ទះមកយកមិនហើយអញយល់សត្វតែកវៃបែកមួតឈាមមូលហាអញជើកអង្ភ័យអភ័យម៉េចទឹកឡៅមានកវៃបែកមួតណាហើយមានសុខសុភាបើកមាត់ទាំងលឹមដល់ផឹកអើយលើយពូលើយហើយអង្គុយខាងនោះសុំមិញអត់បានផឹកប៉ណ្ណេះញ៉ាំមកកៅហេអញយកឲ្យអានោះក្រោយឡោះឯងបែកអង្គុយណោះអង្គុយនេះទៅបងធៀមរៀងនេះមិនបជ្រុយអ្ហាបងបងធៀមលុយលុយថៃពូថៃលុយអីខ្ញុំស៊ីអស់ហើយលុយហាអត់យល់គួតឈួតពូនេះបងលុយអត់មានទេគួយនោះគួយនោះណាគួយនោះគួយនោះចូលគួយនឹងនឹងទៅហ៎មិនទៅទៅលុយទៅទៅលឿនហ៎ដែលលុយអាពូខ្ញុំទៅយកដល់ផ្ទះឯងមិនលុយអាគេលុយយកពីផ្ទះមីអស់ស៊ីហើយផងហើយចូលផងពីនេះវ៉ៃចង់មិនយើលុយផងផងយើចង់មិនអាអាលុយញ៉ាំមិនឆ្លែលុយអញទៅទៅទៀតម៉ែឲ្យលុយនេះមកចឹងនេះនោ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 ះយកវាយកវាហេឯថៃណាហៃទឹកនោមផ្អែមអីអានេះទឹកខោតមែនធ្វើស្វងឯងតែលុយមិនឆ្លែលុយញ៉ាំមិនចង់មិនឲ្យនេះអីមកមកមកឲ្យលុយឲ្យលុយមកឲ្យលុយណែលុយឲ្យឆាប់អស់លុយអស់លុយនេះអស់លុយអស់លុយណែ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 ញ៉ាំមិនតែពេកនេះអីណាអត់ឲ្យលុយអត់ទេម៉ា